មិញហុងឡុងគ្រូតាធោពពុទ្ធមានបង្រៀនធោះស្ដោះគ្រោះដែរឬទេបញ្ជាគ្រោះដែរទេពពុទ្ធអត់មានបង្រៀនធោះស្ដោះគ្រោះបញ្ជាគ្រោះឡើយក៏ប៉ុន្តែមេរៀនព្រះអង្គបង្រៀនគឺសុទ្ធតែបង្រៀនដើម្បីឲ្យបាត់គ្រោះស្អីជាគ្រោះដែលយើងនិយាយនោះគឺជាវិបាកមិនល្អនៃអកុសលអញ្ចឹងដើម្បីបញ្ជៀសនៅវិបាកនៃអកុសលគឺត្រូវផ្ដាច់ឫសរបស់វាគឺត្រូវជៀសវាងហេតុរបស់វាហ្នឹងហើយយើងឧទាហរណ៍មើលមនុស្សម្នាក់អត់បង្រៀនក្មេងឲ្យយល់ថាអង្គត្រីននឹងពុលឯបដ ாய் ឲ្យផឹកតាមចិត្តហើយដល់ពេលផឹកហើយគ្នាពុលយកទឹកទៅស្ដោះទៅផ្លុំឲ្យវាជាពីពុលមួយទៀតក៏អត់មានវិធីទៅស្ដោះកុំឲ្យពុលទេគាត់បង្រៀនក្មេងឲ្យយល់ថាប្អូនកុំផឹកថ្នាំនឹងព្រោះអានឹងវានាំឲ្យពុលអញ្ចឹងបើយើងបង្រៀនគ្នាកុំឲ្យផឹកថ្នាំពុលឯងសួរថាចាំបាច់ទៅស្ដោះកុំឲ្យពុលឯងពពុទ្ធបរិញ្ញអញ្ចឹងបានថ្មឆ្លើយថាពពុទ្ធមិនមានបង្រៀនការស្ដោះព្រោះស្ដោះផ្លុំរំដោះគ្រោះឡើយបើវាមានគ្រោះទៅហើយនោះក៏ប៉ុន្តែព្រះអង្គបង្រៀនឲ្យវាអស់គ្រោះនឹងតែម្ដងគឺមិនឲ្យសាងហេតុដែលនាំឲ្យទៅរកគ្រោះនោះឯងតើណាដែលមានប្រសិទ្ធភាពជាងណាដែលមានប្រសិទ្ធភាពជាងដូចជាយើងបង្រៀនមនុស្សកុំឲ្យទៅលួចគេហើយមួយទៀតថាលួចទៅពេលឲ្យជាប់គុកឲ្យពឹងអញណាអញជួយវាខុសគ្នាណាការធ្វើពិធីទាំងឡាយអត់ដែលពន្យល់អំពីវិធីមិនបង្កើតគ្រោះទេគឺមានតែអួតអាងថាធ្វើពិធីនេះទៅវាបកាយចេះចឹងចេះចេះវាមិនរួចថាมันរួចទេតែវាមានផែនហើយផលវាត្រូវឲ្យហើយរឿងហ្នឹងអាត្មាក៏និយាយច្រើនណាស់ហើយប៉ុន្តែវាមិនជ្រាបទេប្រជាជនយើងអូនិយាយវាតិចគ្នាពេកណាវាតិចពេកបើនិយាយពីភាគរយវាតិចពេកលោកប្រមាណ10000អង្គហ្នឹងប្រមាណអង្គវាតិចពេកប្រមាណ1000វត្តហ្នឹងវាច្រើនតែរឿងអញ្ចឹងយ៉ាងតោពោទិយាមូលេវត្តណាមិនធ្វើចឹងហ្នឹងគេសំសើនាំឲ្យគាត់ល្ងងហ្នឹងឲ្យគាត់ជឿអាហ្នឹងហើយរាអាត្មាអង្គុយនិយាយអាហ្នឹងដូចថាជួនៅទៅនឹងអាត្មាមានកូនដើមឈើមួយទៅដោះកដាជួនឹងជាតែប្រឹងរើទៅរើងាយរួយបើញាតញោមមិនព្រមយល់ខ្លួនឯងអាត្មាមិនដឹងថាជួយយ៉ាងម៉េចទេនឹងជួយម៉េចទេហើយអស់ហើយនិយាយអស់ហើយពីពោះពីពងអីហ្នឹងក៏មានទៅលាក់បាំងអីទៀតទេថាការពិតយ៉ាងម៉េចនិយាយប៉ុណ្ណឹងអស់ប៉ុណ្ណឹងមនុស្សយើងវាចូលចិត្តអារឿងអាកុហកកុហកហ្នឹងវាជាឈូឆរនិយាយថងថងមិនសូវចេះស្ដាប់គ្នាហ្នឹងមិនខ្មែរលើកឧទាហរណ៍ដូចជារឿងដែលវាត្រូវកើតមនុស្សដែលរងគ្រោះសម័យពពុតខ្វះអីពុនពពុតទៅសូត្រអាម៉េចឲ្យវារួចវាអត់កើតឧទាហរណ៍ដូចជាបរោះម្នាក់ជាភិក្ខុផងហើយគេចោទថាធ្វើអំពើស្អីនោះហើយគេចងឆ្កាងនៅលើឈើឆ្កាងហ្នឹង
ព្រះអង្គមុនទៅបានដឹងថាទោសនេះវាអត់មានភ័ស្តុតាងអីដើម្បីបញ្ជាក់ថាលោកអត់បានធ្វើព្រោះច្បាប់គឺច្បាប់តែគឺមានភ័ស្តុតាងថាលោកខូចមានសាក្សីមានអីសពគ្រប់អស់ហើយយើងមិនដឹងធ្វើម៉េចព្រះអង្គដឹងថាលោកត្រូវទៅសគត់ប៉ុន្តែព្រះអង្គទៅធ្វើអីទៅដល់ពយល់លោកឲ្យលោកមានស្មារតីកុំឲ្យលោកភ័យឲ្យលោកហ៊ានប្រឈមមុខជាមួយនឹងអាហ្នឹងអ่ะមិនទៅប្រោះឲ្យវារស់មកវិញមិនទេអត់ទេឬក៏រឿងមួយទៀតនាងពេសការធីតាអញ្ចឹងព្រះអង្គដឹងថា3ខែទៀតនាងនឹងងាប់ហើយអង្គដឹងហ្មងហើយយើងឥឡូវបើដឹងពីណាទៅដឹងអញ្ចឹងដឹងទៅសុំស្អីទៅប៉ិនព្រះអង្គមានទៅឲ្យស្អីព្រះអង្គដឹងថានាងនេះទៅអាយុមិនវែងទេកំណត់អាយុនាងនឹង3ខែទៀតស្លាប់ហើយគ្មានស្អីមកទប់បានវាត្រូវស្លាប់ទៅហើយនោះបានព្រះអង្គមុនទៅនឹងព្រះអង្គសម្ដែងអំពីមរណានុស្សតិកុំអោយប្រមាទត្រូវដឹងថាសេចក្តីស្លាប់នឹងអាចស្លាប់ថ្ងៃណាមួយនាងនឹងស្ដាប់យល់ទៅនាងចម្រើនរហូតចម្រើនរហូតរហូតបានសម្រេចធម៌ទៅទៀតអឺ3ខែក្រោយព្រះអង្គមុនទៅដឹងថ្ងៃហ្នឹងនាងស្លាប់ហើយមិនទៅប្រោះកុំអោយស្លាប់ទេណាថ្ងៃហ្នឹងនាងស្លាប់ហើយប៉ុន្តែនាងស្លាប់ក៏ស្លាប់ដោយល្អព្រោះហេតុតែនាងនឹងស្លាប់ក៏បានជាបទពិចារណាសម្រាប់អ្នកដទៃទៀតដែរឃើញទេដំណើរពុទ្ធអញ្ចឹងហ្នឹងឬក៏ដូចជារឿងតយោជួនវិខខ3ក្រុមមកតាមផ្លូវមកតាមសំពៅមកដោយថ្មើរជើងពីក្រុមវិខខមកដោយថ្មើរជើងពីក្រុមហ្នឹងមកក្រុមដើរមកឃើញរងវេលឆ្នាំងព្រោះនៅតាមជនបទយើងដឹងអាថ្មក៏ធ្លាប់ធ្វើដែរធ្វើពីស្មៅធ្វើពីចំបើងឯងយើងដាំបាយនឹងភ្លើងនឹងដាតភ្លើងវាគូតឆ្នាំងវាខ្មៅមិនដូចអ្នកភ្នំពេញឬក៏អ្នកក្រុងឯងប្រើអគ្គិសនីឬក៏ហ្គាសគេមិនដឹងឯអាហ្នឹងក្មេងខ្លះមិនយល់ឯងវេលឆ្នាំងគាត់ស្គាល់ឯងរងវេលឆ្នាំងឧទាហរណ៍ថាយើងយកស្មៅឬក៏ចំបើងយើងយកមកដុំប្រពន្ធនេះអញ្ចឹងមកយើងពូតជាមូលទេអូយរុំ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 អញ្ចឹងអញ្ចឹងមកហើយយើងដាក់ឆ្នាំងពីលើនឹងកុំឲ្យវាប្រឡាក់នៀបនឹងរឿងហ្នឹងនាងម្នាក់កំពុងតែតាមបាយហ្នឹងវាឆាបល្មិចទៅឆេះអារងវេលឆ្នាំងហ្នឹងអារងវេលឆ្នាំងឲ្យខ្យល់វាគួយទៅហៅទៅលើទៅទាំងភ្លើងទាំងវេលឆ្នាំងហ្នឹងក្អែកហ្នឹងវាហើមកពីណាមេឃប៉ប៉ិនមេឃវាហើមកចូលងវេលងាប់ទៅវិខខនេះហីមេឃប៉ប៉ិនមេឃហើចូលងវេលឆ្នាំងងាប់មិនសមវិញ្ញាណសើថាមិនសមណាវិខខមកតាមផ្លូវនោះមកសម្រាកក្នុងគូហៀភ្នំមួយហ្នឹងតទេតទេអាថ្មប៉ប៉ិនផ្ទះរមៀលវាលើភ្នំមកបិទរន្ធនឹងចិត្តចេញមិនរួចអស់7ថ្ងៃប្រជាជនខំកោះមិនគុំចេញគុំ7ថ្ងៃវាស្រុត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 ល្មៀលទៅបាត់ទៀតទៅវិខខនឹងអត់បាយ7ថ្ងៃទៅនាងម្នាក់តាមសំពៅនោះគេចាប់ស្លាក3ដងចំតែនាងនោះគេសណ្ដូនកឲ្យងាប់តាមទឹកសំពៅទៅហើយបានព្រះអង្គនិយាយពីបុព្វកម្មវាសមហើយយើងមើលទៅវាមិនសមយើងមើលដោយភ្នែកវាអត់សមទេឥឡូវហ្នឹងប៉ិនបើគិតដល់ហេតុវាសមហ่ะកម្មធ្លាប់មិនសមមកដោយម្នាក់ដែលធ្លាប់ក្អែកហ្នឹងព្រះអង្គសម្ដែងពីកាលនៅរាជគ្រឹះនោះ
ជាអ្នកកសិករភ្ជួរស្រែគោមួយនៅវាគៀចគោនៅវាគៀចគៀចនឹងវាអត់ស្នាប់បង្កប់ទេវាចិត្តតែដេកវាអត់ដើរចឹងនឹងក៏យកច្បាំងមករុំកនឹងដុតដុតឲ្យថាឯងដេកឲ្យស្រួលតែគោនឹងក៏ងាប់តែនឹងបាបកម្មនឹងចូលតែភ្លើងចឹងឯងអហើយវិខ7អង្គនោះពិភពជាតិកើតជាក្មេងឃ្វាលគោ7នាក់ឃ្វាលគោមាន7កន្លែងមួយថ្ងៃទៅឃ្វាលតាណេះមួយថ្ងៃទៅឃ្វាលតាណេះអញ្ចឹងទៅមុំស្មៅវាដោះវិញទៅនឹងទៀតមានថ្ងៃមួយដេញចាប់សត្វសត្វសងហ្នឹងវារត់ទៅចូលតបោកមួយមានរន្ធ7ឯក្មេងហ្នឹងក៏យកស្មៅមកដុំម្នាក់ទៅញុកអរុនហ្នឹងគិតថាស្អែកចាំយើងមកចាប់យកហើយវាភ្លេចទៅរំរំទៅ7ថ្ងៃមកដល់កន្លែងហ្នឹងដល់ពេលដកឆ្នុកចេញអាសត្វអន្សងហ្នឹងវាលែងខ្លាចងាប់ដែរវាវូលូនមកល្វិតល្វាន់ល្វិតល្វាន់អត់បាយស្គមអត់ចំណីហើយយើងក៏កើតចិត្តអាណិតកើតចិត្តអាណិតក៏លែងទៅហើយបងប្អូនថាពិខប7អង្គហ្នឹងដែលរួមគ្រោះថ្មបិទហ្នឹងវាអត់ស្លាប់ហ្នឹងដោយសារអីដោយសារអត់បានសម្លាប់សត្វហ្នឹងបើសម្លាប់សត្វហ្នឹងគឺងាប់ក្នុងហ្នឹងណាមានហេតុអីនាងតែគេសន្តូនកចុះហ្នឹងធ្លាប់សម្លាប់ឆ្កែសន្តូនកឆ្កែចុះទៅក្នុងស្ទឹងដល់សំដែងអញ្ចឹងទៅមានពិខប1អង្គសួរល្មមច្បាស់ណារឿងហ្នឹងវិខមអង្គសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនឥឡូវវាមានអញ្ចឹងកម្មវាមានអញ្ចឹងហើយផលវាមានអញ្ចឹងតើមានពិធីណាដើម្បីបញ្ជៀសវាបានទេព្រះអង្គផងសំដែងមកជាពាក្យបាលីថាអ្នកអន្តលិកខេអ្នកសមុទ្ទមឆេណបបតានឹងវិវរង្គវិសានវិចិតិសោជាកតបតិសោយត្រតិតោណបសហិយបបកម្មផងសំដែងអញ្ចឹងថាបុគ្គលអ្នកមានបាបកម្មធ្វើទុកហើយអន្តលិកខេអ្នកសមុទ្ទមច្ឆេណបបតានឹងទោះបីជាទៅក្នុងអាកាសចេះហោះហើរក៏ដោយអន្តលិកខេវិបរង្គវិសង្ឃវិចិតិសោជាកតបតិសង្ឃទោះបីជាទៅនៅក្នុងសមុទ្រទោះបីជានៅក្នុងគុហាភ្នំឯណានីមួយក៏ដោយឈ្មោះថាលើដែនដីពិភពលោកនេះទីណាមួយដែលរួចអំពីវិបាកនៃកម្មមិនមានឡើយអានេះដូចផឹកថ្នាំអង្គត្រៀនដល់កំណត់ហើយហ្នឹងពួនតាក៏វាងាប់ដែរអញ្ចឹងចង់និយាយអញ្ចឹងវាដល់ពេលថាវាអត់មានអត់មានវិធីរំដោះឡើយហើយយើងចាំបាច់និយាយអីដល់ទៅច្បាប់កម្មផលដែលវាតាមសន្តានយើងសំបីច្បាប់រដ្ឋច្បាប់អីសាមញ្ញធម្មតានោះណាប្រទេសដែលយុត្តិធម៌ដែលយើងសម្លាប់គេហើយរួចខ្លួនឯណាឧទាហរណ៍ថាអ្នកទៅសម្លាប់គេអញ្ចឹងភាពជាបុគ្គលទទួលខុសត្រូវត្រូវគោរពច្បាប់អត់រត់ទេណារត់កាន់តែធ្ងន់បើអ្នកណាទៅជួយជន់ល្មើសអានឹងរត់តែធ្ងន់ទៀតអញ្ចឹងបើលោកណាទៅជួយរំដោះគ្រោះមនុស្សមានបាបមិនលោកនឹងក៏មានទោសដែរអានពុករួយ
និយាយចឹងយើងស្អប់ណាឬតែមនុស្សធ្វើអាក្រក់ឲ្យស្អប់ចុះអាវិបាកបោះកម្មអាគ្រោះហ្នឹងគឺជាវិបាកបោះកម្មហ្នឹងហើយហើយយើងមិនឲ្យទទួលផលកម្មហ្មងយើងត្រូវបរៀនឲ្យមនុស្សមានចិត្តរឹងប៉ឹងទទួលការពិតជា self responsibility គឺជាការទទួលខុសត្រូវនៅពេលដែលគាត់ទទួលខុសត្រូវគាត់ធូរហើយគាត់ធូរចិត្តណាហើយយើងទៅធ្វើតែអាពិធីឲ្យគ្នាភ័យកាន់តែខ្លាំងអាហ្នឹងមិនដឹងនិយាយថាម៉េចទេនិយាយអស់ណានិយាយអស់ពុទ្ធថាអត់មានផងអាចារ្យហិងលោកហ្នឹងថាមានវិធីអ្នកវិជ្ជាជាពុទ្ធទៅទៀតអាត្មាមិនដឹងនិយាយថាម៉េចសុខខៃសុំខ្ញុំកណាបានស្ដាប់លោកម្ចាស់អង្គគ្រូមួយឆ្នាំហើយខ្ញុំកណាបានយល់ច្រើនខ្ញុំកណាសូមអោនគោរពព្រះអង្គដ៏ខ្ពង់ខ្ពស់ជ្រះថ្លាតើមិនដឹងថ្ងៃណាបានជួបព្រះអង្គផ្ទាល់ខ្ញុំកណានៅប្រទេសអេស្ប៉ាញអេស្ប៉ាញ៉ុលនៅប្រទេសនេះគ្មានវត្តទេតែខ្ញុំកណារៀនធម៌លោកផ្ញើតាមឡាញមករៀនខ្លួនឯងខុសដែរទេអាវាស្ដាប់យូរហើយគង់ទៅយល់ថាហ្នឹងខុសហើយត្រូវណាអង្គគ្រូដែលពេលខ្ញុំកណាបានជួបព្រះអង្គគ្រូទៅបានថ្វាយបង្គំអីហ្នឹងហើយធម៌មិនមែននៅវត្តទេធម៌នៅក្នុងខ្លួនយើងហ្នឹងឯងយើងត្រូវការតែរូបមន្តទេស្រីម៉ៅសូមលោកគ្រូជួយពន្យល់គុណឪពុក21គុណម្ដាយ12សំដៅលើអ្វីចេះតែនិយាយទៅទេដោយថាយើងចែកធាតនៅក្នុងអាការៈ32ហ្នឹងធាតដី20ឬក៏21ហ្នឹងជាធាតរឹងហើយក្នុងខ្លួនយើងហ្នឹងសសម្ភារៈជាធាតទឹកហ្នឹង12មានខ្ទុះមានខ្លាញ់មានឈាមអីហ្នឹងណាអាណារាវរាវហ្នឹងហើយក៏កើតក៏ប្រៀបធៀបទៅថាទុនទុនហ្នឹងដូចជាម្ដាយទៅអារឹងរឹងដូចជាឪទៅវាមិនត្រូវប្រពន្ធអត់ដែរនិយាយរឿងហ្នឹងបងកាន់តែចែកធាតឲ្យយើងសិក្សាថាអាណារាវអាណារឹងជាធាតដីទឹកភ្លើងខ្យល់អីនៅក្នុងខ្លួនហ្នឹងចែកជាលក្ខណៈរឹងទុនបតវ័យហ្នឹងវាមានមិនមែនអីមិនមែនរៀនអបិទោជាមានគុណមកអាធិធិនោះអត់មានគុណអីទេធិធិនោះជាទោសជាខណ្ឌណាអញ្ចឹងបើជាខណ្ឌវាមិនមែនជាគុណអីវាទេដូចទឹកមាត់អីហ្នឹងគុណមិនខ្លាញ់អីហ្នឹងគុណមិនហាដូចករីស័កអីហ្នឹងធិធិមួយដែរណាអាធិធិលាមកហ្នឹងក៏ជាធិធិនៅក្នុង21យកលាមកមកធ្វើជាគុណណាយកអាចហ្នឹងមកធ្វើគុណវាមិនត្រូវតែឆ្ងល់អ្នកនិយាយហ្នឹងអីក៏ចេះតែតគ្នាទៅសួរចាចាគាត់ចេះតែអញ្ចឹងប្រាប់តែគ្នាអញ្ចឹងទឹករំអិលខ្ទុះឈាមអីហ្នឹងអាខ្ទុះអីហ្នឹងក៏នៅក្នុងធាតហ្នឹងដែរហើយអាករៃស័កអាហាចាស់អាចចិត្តចេញមកហ្នឹងអាហ្នឹងក៏ធាតមួយនៅក្នុងអាធាត24យកមកធ្វើគុណមិនកើតគុំទៅជឿពុទ្ធសំដែងមកនៃផ្សេងមកមនុស្សយកមកកុហកក្មេងរឿងផ្សឹង
អសរនេះមិនដឹងអសរកូរ៉េអសរចិនទេកវេមកវ៉ាមដូចគ្នាថ្មអានមិនរួចទេឈ្មោះហ្នឹងមួយចំណែកដែលករណីមិនអាចទប់នៅអារម្មណ៍ក្រេវក្រោធបានម្ដងម្ដងពិតជាពិបាកដឹងហើយថាវាជាកិលេសណាមួយមួយរយៈនេះជំងឺក្រពះធ្វើទុកផងនោះតើករណីគួរធ្វើយ៉ាងណាទៅលោកម្ចាស់គឺ try to understand ព្យាយាមយល់ហើយ let it go មានន័យថាបន្ធូរវាទៅតាមតណ្ហាកុំព្យាយាមទប់ចិត្តខឹងអីក៏ដោយកុំទប់ខឹងខឹងទៅហើយចង់យំយំទៅហ្នឹងមិនចង់យំហើយទប់វាឬអញរៀនធូរយឺអត់យំទេតែអញ្ចឹងវាតឹងនៅក្នុងហ្នឹងហើយវាទៅទៅយើងកុំឲ្យចេញតារឿងសកម្មភាពក្រោតក្រៀតដូចជាជេរបចោផ្ដាសាវ័យដំធាក់អីអាហ្នឹងយើងទប់ទោះបីមិនក៏ត្រូវទប់ដែរតែបើត្រឹមតែខឹងត្រឹមតែអីហ្នឹងឲ្យវាខឹងធម្មតាទៅស្រឡាញ់គេក៏ដោយស្រឡាញ់ធម្មតាទៅឲ្យវាទៅធម្មតាទៅប៉ុន្តែយើងតាមដានសតិហ្នឹងតាមដានទៅចិត្តហ្នឹងកំពុងតែមានប្រតិកម្មហ្មេចចិត្តហ្នឹងកំពុងគិតអីទៅតាមដានធម្មតាធម្មតាឲ្យវាទៅទៅដូចទឹកទៅវាហូរទៅអញ្ចឹងបដ ாய் ហែលទឹកកុំទៅតឹងទឹកទៅតឹងទឹកយើងហែលពិបាកអ្នកធ្លាប់ហែលទឹកដឹងអាឧទាហរណ៍ខ្សែទឹកវាហូរអញ្ចឹងទៅហូរពីខាងនេះទៅខាងនេះបើយើងហូរហែលត្រង់ទៅតឹងទឹកអញ្ចឹងក៏ពិបាកដែរអត់ងាយដល់ទេតឹងអាហែលបច្រាស់អញ្ចឹងរឹតតែតឹងតែបើយើងឧទាហរណ៍ថាណោះបើយើងចង់ហែលទៅមកត្រើយអញ្ចឹងទៅប្រឆិតចាក់ប្រឆាអញ្ចឹងតន្ទិញតិចទេទឹកនឹងពិបាកហែលជាងទឹកហូរចឹងកុំទប់ទឹកកុំឲ្យហូរតែត្រូវយកលំហូរទឹកជាកម្លាំងរបស់យើងដើម្បីរុញច្រានយើងឲ្យទៅឆាប់ដល់ហែលបដ ாய் បដ ாய் ប្រឆិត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 ចឹងណាដូចគ្នាកិលេសក្នុងចិត្តដូចគ្នាដែរកុំគិតតែពេលដែលបដិបត្តិតាមពុទ្ធនឹងកិលេសឡើងកើតមិនមែនទេកុំយល់ចឹងកិលេសវានៅតែកើតហ្នឹងណាអរិយគតោសមោហៈវានៅតែកើតហ្នឹងគ្រូធោះហ្នឹងក៏នៅតែកលេសកើតដូចគ្នាហើយយើងជាឆ្ងល់ហេគ្រូធោះគ្រូធោះមិនយកប្រពន្ធអញ្ចឹងហាណែណានិយាយថាគ្រូធោះអត់កលេសយើងមកឃើញលោកសឹកលោកអីយកប្រពន្ធជាជ័យបចោគ្រប់គ្នាហាមិនអញ្ចឹងអត់យល់ធោះទេពីរឿងធម្មតាណាហ្នឹងរឿងឲ្យធោះនេះមិនមែនរឿងឲ្យអីទេដែលយើងចេះតែជេរលោកអញស្មានតែចេះទៅអញ្ចឹងរឿងអីមកវាយើងសង្ឃឹមលើលោកអត់ដែលយកខ្លួនឯងជាទីពឹងអ្នកដែលមានបញ្ញាមែនតើគេស្ដាប់មីសំដែងធัวផងមីឯងធ្វើអីធ្វើទៅឲ្យតែនិយាយធัวមែនតើមកគេស្ដាប់យៈសំដែងធัวផងគេអត់ទន្ទឹងអីយៈផងគេយកតែរឿងពិតយកមកបដិបត្តិអយៈហ្នឹងវានេះទៅណាអាធัวមាននៅក្នុងខ្លួនហ្នឹងហើយបើនិយាយជាខឹងលោកដោយសារអីអូពោះពឹងថាលោកដឹងហើយអ្នកបញ្ជូនបាយបញ្ជូនទឹកទៅខ្មោចម៉ែឪអញនោះថ្ងៃខំសង្ឃឹមសង្ឃឹមឥឡូវសឹកបាត់ពពុតឯណាឲ្យទៅសង្ឃឹមលើអ្នកដតីនោះទោះបីជាការសម្ដែងធោះឲ្យទៅរូបមន្តលោកនឹងងាប់បាត់ងាប់ទៅមានស្អីធោះនឹងវានៅតាយើងវិលមកវិញថារាល់ពេលដែលប្រតិកម្មចិត្តវាកើតឡើងយ៉ាងម៉េចឲ្យវាទៅអញ្ចឹងទៅឲ្យវាទៅអញ្ចឹងទៅប៉ុន្តែសតិនឹងតាមរលឹកវាធម្មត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 ាកាលណាធម្មតាឲ្យវាទៅទៅធម្មតាអត់តឹងទេអត់តឹងឡើយហ្នឹងតែយើងខំទប់យើងខំសកត់វាដូចយើងទៅខំទប់ទឹកស្ទឹងកុំឲ្យហូរដើម្បីអញហែលអញ្ចឹងវាមិនកើតទេ
វាមិនកើតទេអានឹងមិនយល់ធម្មជាតិធម្មៈគឺធម្មជាតិចិត្តក៏ជាធម្មជាតិវាដំណើរវាត្រូវតែកើតអញ្ចឹងយើងទប់មិនគឺវានៅតែកើតអញ្ចឹងវាកើតបន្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 តយកចិត្តក្រោយតាមដានចិត្តមុនយកចិត្តក្រោយតាមដានចិត្តមុនរាល់ថ្ងៃពេលយើងនិយាយពេលយើងធ្វើអីហ្នឹងសាមញ្ញធម្មតាយើងនឹងធម្មតាជាមួយនឹងសភាវៈធម្មតាអត់ទៅមួយវាខ្យល់អញ្ចឹងដែរដំណើរទឹកអ្នកអត់ចេះទៅដើរផ្លូវទឹកពេលខ្យល់មកភ័យណាប៉ុន្តែអ្នកនៅស្រុកទឹកពេលខ្យល់មកគេមិនជាភ័យអីទេកុំឲ្យទៅព្យុះធំពេកកាលណាខ្យល់ល្មមមមគេថាធូរហ្មងបើកប្រឆិតតែហៅតែយើងឲ្យលោកមកទៅទឹកអញ្ចឹងបើកទៅទឹកវាយក្លាប់អញ្ចឹងគេចាក់ប្រឆិតអាត្មាធ្លាប់បើកក្តោងអញ្ចឹងដែរបានខ្យល់មកបើកក្តោងគ្មានទៅបាក់ចៅបាក់អ៊ំអីទេបើកក្តោងទៅទៅអញ្ចឹងខ្យល់វាជាតំបន់គ្រោះថ្នាក់សម្រាប់អ្នកនៅផ្លូវទឹកប៉ិនបើយើងចេះប្រើយកកម្លាំងវាអូសមកកិលេសដូចគ្នាអាខឹងនឹងដូចគ្នាអាក្រោតអាស្រឡាញ់អាវែងថាអញ្ចឹងថាមានអញ្ចឹងទៅប៉ុន្តែសំខាន់គឺតាមដានវាឲ្យវាទៅប៉ុន្តែតាមដានវាយូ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 យើងផ្លាស់ទីយើងដណ្ដើមទីរបស់វាពោះទីរបស់កិលេសវាកើតក្នុងហតិយៈនឹងនៅពេលដែលយើងចម្រើនសតិសតិនឹងមកដណ្ដើមទីពូអកុសលនឹងវាកើតឡើងសូវបានយូយូទៅវាបាត់ទៅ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 សម្បូរដោយសតិស្មារតីជាមួយសតិនឹងស្ងប់សតិវិសោបនៈធរអត់មានមោហៈអីមកកើតជាមួយសតិកើតទេទោសៈអីក៏មកកើតជាមួយសតិនឹងអត់បានដែរកុំបង្ខំវាណាហ្នឹងហើយអាត្មាមិនដឹងថាឈ្មោះអីទេសរគេអញ្ចឹងគំសវណ្ណាខ្ញុំកណាសួរថាក្រោយពីបានស្ដាប់ធម៌ហើយពិចារណាធម៌ហើយទើបជ្រើសរើសការបដិបត្តិទៅសមគួរមួយដែលគិតថាខ្លួនអាចធ្វើបានតែត្រឹមនឹងតើមានវិធីជាអាងថាការសម្រេចចិត្តរបស់យើងនោះជាការត្រឹមត្រូវដោយជៀសវាងការកាន់យកទិដ្ឋិខុសដោយសេចក្តីអនុគ្រោះអីមកអាត្មាអានខ្មែរមិនយល់ចឹងស្ដាប់ធម៌ហើយពិចារណាធម៌ហើយទើបជ្រើសរើសការបដិបត្តិដ៏សមគួរមួយដែលគិតថាខ្លួនអាចធ្វើបានតែត្រឹមប៉ុណ្ណឹងតើមានអ្វីជាអាងថាការសម្រេចចិត្តរបស់យើងនោះជាការត្រឹមត្រូវដោយជៀសវាងការកាន់យកទិដ្ឋិដោយសេចក្តីអនុទេមិនអាត្មាមិនសូវយល់សួរហ្មងទេមើលដូចថាមានតែប៉ុណ្្នឹងវាមិនអាចលើសនឹងបានអញ្ចឹងហ៎មិនសួរមកទៀតអូនដែនអូនដែននេះបងផន់គេសំណួរថាកណ្ណបោសតកូនតើកូនណាត្រូវធ្វើដូចម្តេចខ្លះហើយកូនណាជាមនុស្សស្រីហើយតើត្រូវតមអាហារពេលល្ងាចរាល់ថ្ងៃដែរទេតមតែថ្ងៃបោសតតាអានឹងក្រៅពីបោសតមានតមណាអត់បោធម្មតាអ្នកមានប្តីមានប្រពន្ធក៏សារបោសតបានហើយតមការប៉ះពាល់គ្នានឹងតែថ្ងៃបោសតតាក្រៅពីនឹងធម្មតាអ
ចន្ទសាវីក្នុងខែ9ម្ចាស់គ្រូគង់នៅមែលប៊ុនឬទេគណៈចង់ទៅក្រាបថ្វាយបង្គំចន្ទសាវីនៅណាបើខែ9ខែ9ដូចនៅឯមិនតាន់ចេញវស្សាផងហ្នឹងហើយប្រហែលជានៅប៉ុន្តែមើលខែប្រជុំខែណាព្រះអង្គនៅកូរ៉េលោកចំមុនទៅខែប្រជុំ2-3ថ្ងៃទៅខែ4នេះចូលឆ្នាំទៅអត់តន់ហើយញាតិញោមបារាំងជាសួរអាត្មាទៅស៊ីដនីថ្ងៃមុនមានញាតិញោមគាត់ប្រាប់ថាមានញាតិញោមនៅបារាំងចង់និមន្តទៅខែកឋិនដែរនឹងមកជីមើលសិនអ្នកបារាំងរត់ការលើកមុនម្ដងរត់វាមិនតាន់សពតិបដ្ឋៈចន្ទភីហាងហេតុអ្វីបានជាមនុស្សយើងឥឡូវមានចិត្តអាក្រក់ម្ល៉េះកាលពីម្សិលមិញមានស្រីម្នាក់អាយុ31ឆ្នាំសោះបាត់លុយតែ300រៀលសោះយកកំបិតតាមកាប់ឪពុកស្លាប់ភ្លាមតើមនុស្សរបៀបនឹងគិតថាម៉េចដែរលោកម្ចាស់គ្រូសុំថាអើយវាសំតែចិត្តអាក្រក់មែនហើយបើមនុស្សរាល់ថ្ងៃមិនចិត្តអាក្រក់ទៅចម្លែកពីព្រោះអីពីព្រោះរាល់ការដែលយើងចែករំលែកដល់គ្នាមានតែប្រឆេះហ្នឹងមានតែប្រឆេះគ្នាហ្នឹងមានធ្វើឲ្យគ្នាស្ងប់ណាទាំងអ្នកផ្សព្វផ្សាយទាំងអ្នកនយោបាយទាំងស្អីស្អីមានតែប្រឆេះអាមើលប្រឆេះប្រឆេះទៅវាទន់សំអាសន្តានក្តៅហ្នឹងពាក្យថាក្តៅហ្នឹងមិនមែនទល់តោសៈបានក្តៅទេអាបកកើនលោភៈហ្នឹងក៏ក្តៅដែរក៏ភ្លើងដែររាគគិនោះស្រាទៅអកៃឡាទៅសិតប្រឆេះទាំងអស់បញ្ឆេះចិត្តឲ្យវាជ្រួលជ្រួលច្បល់ជាមួយនឹងអាគ្រឿងរបស់កិលេសហ្នឹងអញ្ចឹងបើកភ្នែកពេលណាមកវាឃើញវាបានចំណៃកិលេសហ្នឹងធាត់ទៅធាត់ទៅម្នាក់ម្នាក់ណាអាចំណៃកិលេសហ្នឹងវាចូលធាត់ទៅធាត់ទៅរហូតពាក្យថាភ្លើងហ្នឹងមិនមែនទល់តោសៈទេអារាគៈហ្នឹងក៏ភ្លើងដែរណាមោហៈហ្នឹងក៏ភ្លើងវែងវែងវែងពេញហ្នឹងហើយបើវាច្បុកវាច្បល់ម្លឹងម្លឹងចិត្តវាទទួលមកតែអាភិបច្បុកច្បល់អញ្ចឹងមកឲ្យក្តៅហ្មងមកឲ្យក្តៅហ្មងយើងមើលវ័យគ្នាមិនដឹងចៅឬក៏មិនមែនចៅវ័យគ្នាពេញនឹងឯងអាត្មាខ្លាចគ្រប់កន្លែងដែរហ្នឹងមិនមែនតែនទៅវិជ្ជាជនឲ្យតែលឺថាចៅស្រីតែចៅម៉ាត់ងាប់ឯងមានអ្នកងាប់ឯងមិនដឹងអានឹងចៅមែនមិនមែនវាក្តៅតែអញ្ចឹងថាមកពីអីវាមិនមែនភ្លាមចិត្តទៅអញ្ចឹងតែហ្មងទេថាមកអំពីការសន្សំរាល់ថ្ងៃតែថាឈ្មោះថាជីវ័នដោយអត្ថាសន្សំសន្សំដងតិចដងតិចដងទេហើយយើងមើលតើការ লাই វីដេអូការផ្សាយអីក៏ដោយនិយាយបន្ធូរចិត្តឲ្យត្រជាក់ហ្នឹងមិនសូវមានអ្នកមើលទេហើយទៅមើលក្មេងៗជេរគ្នាតែមកមើលប្រហែលថ្ងៃឃើញការអូស្ត្រាលីនេះគាត់យកម្នាក់ជេរម្នាក់ឯងយកមកដាក់ពីញ៉ាំតែឃើញយកវិញណាឡាយសិតតែ 10k អើពងមើល 10k 14k អីនោះសួរថាតើចិត្តកំពុងស្ដាប់គេជេរគ្នានឹងកំពុងសន្សំសេចក្តីតិចដាក់ចិត្ត
ឬក៏កំពុងបង្កើនកម្ដៅខ្លួនឯងឃើញទេឬក៏កំពុងបង្កើនកម្ដៅហើយដល់អាក្តៅវាចូលមកចិត្តហ្នឹងវាជ្រៀតជ្រក់ជ្រែងដោយសារតែអកិលេសហ្នឹងចឹងរឿងស្អីទៅក៏អាចធ្វើអាក្រក់ខាត់ដែរពួកចិត្តហ្នឹងវាពោពេញដោយមោហៈពោពេញដោយរាគៈពោពេញដោយទោសៈហ្នឹងការផ្សព្វផ្សាយនេះវាមានតែអាប្រឈួលកម្ដៅផ្នែកលម្អភ្នែកទៅគឺធំមិចអោយទៅវាល្អទៅមកដល់ហើយពិសេសតែជ្រួលច្បល់កិលេសហ្នឹងវាមានស្អីដែលធ្វើឲ្យចិត្តធូរថយមួយអត់ចិត្តហងៃវាតឹងទាំងលោកតឹងទាំងវសក់ហ្នឹងឃើញទេរឿងរ៉ាវពេញតវត្តពេញតកន្លែងមានពីណាទៅងាយទៅចូលអប់រំចិត្តអីអត់ទេតិចថាទៅបើកសមាធិសមាអីហ្នឹងងាយមនុស្សធ្វើទៅអត់ទេងាយទេពីព្រោះអីមនុស្សចូលចិត្តតែអាក្តៅហ្នឹងឯងហ្នឹងក្តៅមើលតែអាត្មាយូរយូរអាត្មាប្រឡែងមួយមួយទៅឃើញអីបន្តិចអាត្មារៀងស្រីបន្ទោសអីបន្តិចហ្នឹងឈួលមកដែរពេលអប់រំល្អល្អច្រើនមិនសូវខ្វល់រឿងធ្វើឲ្យតិចតិចហើយអាតិចទេដែលយើងសុកមែនទេណាអាក្តៅហ្នឹងអត់សុកទេវាបានតែមកជ្រួលបំផុសកិលេសយើងឲ្យវាជ្រួលតាមចឹងមិនគុញចឹងមិនគុញចឹងវាមិនសមចឹងអានឹងសមតវៃឲ្យងាប់អានឹងឃើញទេចិត្តនឹងវាចេញតែចឹងចិត្តនឹងវាចេញតែក្តៅអានឹងវាមិនសមក្តៅមួយគេដល់វាចិត្តនឹងវាមិនសមក្តៅច្រើនអាជាស្រ័យនឹងក្តៅច្រើនយូយូក្តៅមួយម៉ែឪឯងនឹងក្តៅមួយប្រពន្ធឯងក្តៅជាមួយកូនឯងនឹងព្រោះវាក្តៅហើយវាក្តៅច្រើនតហើយរឿងអីនឹងហើយចឹងបានជាពាក្យសម្ដីព្រះអង្គសម្ដែងថាការដែលយើងនិយាយទៅហ្នឹងត្រូវគិតដោយចិត្តមេត្តាណាឲ្យបានប្រយោជន៍ឲ្យដោយចិត្តមេត្តាទៀតកុំឲ្យគេពិបាកកុំឲ្យគេនឹងវាកើតទុក្ខប៉ិនឥឡូវនិយាយឲ្យគេសុខឲ្យគេស្រួលគេមិនសូវស្ដាប់ទេពីព្រោះអីពីព្រោះចំណៃដែលនាំឲ្យចិត្តក្តៅនោះវាច្រើនពេកចិត្តណាអាសន្តានណាចិត្តណារបស់ប្រជាជនយើងហ្នឹងវាចូលចិត្តអាក្តៅហ្នឹងបើថាអាល្អហ្នឹងអពើប្លែកទៅអូនចេះទៅបើថាជេរហ្នឹងជេរឲ្យកប់ហ្មងទៅបើថាជេរមកហ្មងវាដូចវាមិនឆ្ងាញ់ដាក់ឲ្យកប់ហ្មងអាហ្នឹងដែរអ្នកមើលហ្នឹងវាជាក្តៅតាមអញ្ចឹងឯងហើយដល់ក្តៅតាមអីវាលែងយល់ថាជេរខុសបាត់ហើយហ្នឹងហើយសង្គមយើងលែងយល់ថាជេរខុសបាត់ហើយហ្នឹងវាទៅជាសរសើរជេរបានល្អហើយហ្នឹងហើយកាលណាអាចិតនឹងក្នុងយើងវាអញ្ចឹងដែរឃើញអ្នកជេរទៅហ្មងកំពុងតែជេរគ្នាកំពុងតែមើលអ្នកណាគ្រោះថ្នាក់អីអញ្ចឹងអាចិតព្យាបាទនឹងកើតហ្មងឃើញអ្នកណាអាក្រក់អីមួយអីអញ្ចឹងគឺវាបិច្រាស់នឹងធម្មជាតិទេថាយើងទាំងអស់គ្នាបើថយគិតតែបន្តិចយើងអាចធ្វើខុសតែមកប្រព្រឹត្តភ្នែកឯងដូចឃើញគេចាប់ឯងឃើញចាប់មនុស្សពីមុនឃើញយើងឃើញដូចមនុស្សល្អឯងខ្លះធ្លាប់ធ្វើធំទៀតថ្ងៃក្រោយមកគេចាប់ទៀតប៉ិនតែមិនតាន់ឃើញគេចាប់យើងអត់តាន់យ៉ាត់ថានៅនឹងជាមនុស្សម៉េចឯងដល់ទៅជាប់ទុកជាប់ទោសយើងអត់មានអាណិតទេណាយើងមានតែចេបន្ថែមថាមនុស្សកើតមកមានសាច់មានឈាមដូចតែគ្នាហ្នឹងមុខចៅឯងមុខយើងហ្នឹងដូចគ្នាហ្នឹងចឹងបានជានៅក្នុងមហាតណ្ហាសង្យសោតែនិយាយអំពីឃើញចោតើពេលដែលឃើញគេចាប់ចោបដើរទៅសម្លាប់ហ្នឹងណែឯងគិតមិនខ្មិចមនុស្សសាមញ្ញ
ដឹងអត់គិតម៉េចទេខណៈមិនគិតម៉េចហ្នឹងក៏ឈ្មោះថាប្រមាទដែរហើយចូលទម្រាំតែយើងទៅជេរទៅប្រមាទឯងសំតងប់ឯងសំតែអីមិនមែនត្រឹមតែជេរទេទុធៈផងអីផងទៀតនោះថាហ្នឹងដុបបុលប្រមាទបើនៅក្នុងទស្សនៈសប្បុរសការទទួលធ្វើតាមច្បាប់វាជារឿងជៀសមិនបានទេត្រូវតែធ្វើក៏ប៉ុន្តែនៅក្នុងចិត្តរបស់លោកលោកដូចជាឃើញអ្នកដែលកំពុងគេបណ្ដើទៅសម្លាប់នឹងកំពុងនិយាយប្រាប់យើងពីររឿងទី1ហាក់ដូចកំពុងប្រាប់យើងថាអ្នកទាំងឡាយណែខ្ញុំពីមុនណាក៏ធ្លាប់ជាមនុស្សល្អខ្ញុំមិនដែលធ្វើចោរទេរស់នៅមានសេរីភាពដូចអ្នកទាំងឡាយអញ្ចឹងប៉ុន្តែគិតខុសតាមមួយផ្លេតមហិច្ឆតានេះវាកើតតាមមួយផ្លេតអាមហិច្ឆតារបស់ខ្ញុំនឹងវាប្រើដៃប្រើជើងខ្ញុំទៅលួចគេឥឡូវខ្ញុំទទួលរងទុក្ខហើយចូលអ្នកទាំងឡាយប្រយ័ត្នខ្លួនកុំដើរខុសដោយខ្ញុំឡើយចូលអ្នកទាំងឡាយថែរក្សាខ្លួនឯងកុំឲ្យខ្លួនឯងធ្លាក់ក្នុងអំពើអាក្រក់ដូចខ្ញុំនេះគិតត្រូវមួយគិតមួយទៀតដើម្បី release កំហឹងរបស់យើងលោកគិតថាដូចជាអ្នកនោះកំពុងនិយាយប្រាប់យើងថាណែអ្នកទាំងឡាយអ្នកអាចស្អប់ខ្ញុំពេលនេះអ្នកអាចមិនចូលចិត្តខ្ញុំអ្នកស្អប់ខ្ញុំប៉ុន្តែដំណើរសង្សារវដ្តមិនទៀងទេអាចថាខ្ញុំងាប់ទៅកើតជាកូនអ្នកឯងក៏បានដែរអ្នកឯងមានអីទុកណាបើខ្ញុំងាប់ទៅគោកើតជាកូនអ្នកឯងទៅអ្នកឯងនៅចាត់ខ្ញុំជាចៅទៀតអត់វិវលដំណើរជីវិតវិវលម្ដងគេម្ដងយើងអញ្ចឹងណាប៉ិនមិនមែនបានន័យថាយើងគិតអញ្ចឹងដោះចិត្តយើងហើយយើងឲ្យចៅធ្វើប៉ាណាប៉ាណីគេមានច្បាប់គេមានអីគេធ្វើទៅវាមានបលិសវាមានអីគេត្រូវធ្វើអញ្ចឹងណាត្រូវមានតនកម្មអញ្ចឹងហើយប៉ិនគ្រាន់ថាសួរថាដែលយើងឃើញបលិសចាប់បានហើយនោះគេយកទៅសម្លាប់ហើយគ្រាន់តែបន្ថែមជេរទៅនោះវាបានស្អីវាវាបានតែបាបក្នុងចិត្តហ្នឹងព្រោះមនុស្សហ្នឹងមានតែម្នាក់ត្រូវគេកាត់ទោសដដែលហ្នឹងឃើញទេអញ្ចឹងបើតាមមើលការផ្សព្វផ្សាយរបស់យើងរាល់ថ្ងៃនេះមនុស្សមិនក្តៅទៅចម្លែកព្រោះមនុស្សគិតតែក្តៅក្តៅហ្នឹងអត់នេះក្តៅហ្នឹងនោះក្តៅនឹងនៅនេះក្តៅនឹងនៅនោះមើលមកមានស្អីមានតែប៉ុណ្ណឹងរឿងត្រូវពយល់សំបីតពាក់ប៉ុននឹងប្រទេសជាតិក្តៅយើងមិនបាច់ពយល់ឲ្យក្តៅក៏បានយើងពយល់ឲ្យមនុស្សទាំងអស់គ្នាយល់ថាតើយើងកំពុងតែរស់នៅក្នុងតំបន់ណាគ្រោះថ្នាក់របស់យើងជាអ្វីតើយើងត្រូវធ្វើអីឲ្យវាឃើញអញ្ចឹងទៅគ្រោះថ្នាក់ទាំងអស់តែគ្នានឹងជនជាតិអីក្តៅនៅស្រុកខ្មែរយើងនោះយើងនិយាយទៅដល់នយោបាយទៅនៅពេលស្លាប់វាមិនមែនស្លាប់តែខ្មែរណាជនជាតិណាដែលរស់នៅក្នុងខ្មែរស្លាប់ដូចគ្នាតែប្រទេសនឹងវិញនេះហ្នឹងអញ្ចឹងអាត្មាជាចង់ពន្យល់ថាអ្នកដែលរស់នៅក្នុងស្រុកខ្មែរហ្នឹងទុកស្រុកខ្មែរជាដីខ្លួនឯងអស់គ្នាទៅហ្នឹងហើយការពារទៅរីចម្រើនទាំងអស់គ្នាទៅឲ្យវាទៅជាពហុជាតិទៅប្រទេសរីចម្រើនមួយមួយគេធ្វើអញ្ចឹងនៅអូស្ត្រាលីខ្វាយជនជាតិចម្រុះឡើងប្រហែលជាង100ហ្នឹងគណៈប្រគរុបច្បាប់មួយនៅក្នុងប្រទេសនឹងទៅមិនបាច់យើងទៅនិយាយឲ្យស្អប់គ្នាឲ្យប្រឆាំងគ្នាឲ្យសម្លាប់គ្នាទឹកហោចសមោចស៊ីត្រីអានឹងវានាំតាក្តៅនាំតាវិនាសទ
ហ្នឹងហើយបងប្អូនពិចារណាមើលទៅការផ្សព្វផ្សាយរាល់ថ្ងៃបើមនុស្សមិនក្តៅទើបចម្លែកពួកអ្នកនិយាយឲ្យតិចតិចជាងអ្នកកម្ដៅអរុចិត្តធម្មោផាសវិហារតើប្រវេងកចិត្តមានន័យដូចម្តេចភវៈហើយនឹងអង្គៈភវៈហ្នឹងគឺភពអង្គៈហ្នឹងគឺអង្គនៃធម៌នោះដែលវារសាភពជាតិកំណើតភវៈហ្នឹងវាមានច្រើនប្រភេទប៉ុន្តែគណៈបើយើងនិយាយថាភវៈជាអ្វីគឺភវៈគឺជាចិត្តដែលរសាភពជាតិកំណើតនៅពេលដែលយើងបដិសន្ធិរួចហើយយើងរស់មកហើយក៏ចកតេចិត្ត19ដួងដែលធ្វើកិច្ចបដិសន្ធិនោះក៏ធ្វើកិច្ចប្រវេងដែរឧទាហរណ៍ថាប៉ិនយើងធ្វើកិច្ចបដិសន្ធិក្នុងបុគ្គលតែម្នាក់មាន11ទេណាមាន11ទេមានតែមួយដួងទេឧទាហរណ៍ថាយើងបដិសន្ធិដោយមហាវិបាកដួងទី1មហាបាកដួងទី1ក៏ព្រឹបក្នុងផ្ទៃម្ដាយដំបងហើយគឺវារលត់ទៅរលត់ទៅអាបតមកទៀតហ្នឹងដែលរសាជាតិហ្នឹងកុំឲ្យវាបាត់ទៅវិញហ្នឹងគឺប្រវែងនេះវាកាត់តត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 ប៉ិនប្រវែងហ្នឹងមានតួនាទីច្រើនដែរក្នុងការដែលកាត់ផ្ដាច់ពីវិធ័យចិត្តមួយទៅវិធ័យចិត្តមួយក៏ប្រវែងនឹងដែរឧទាហរណ៍ថាវានៅរវាងចន្លោះឃើញនឹងលឺត្រូវមានប្រវែងកាត់បើមិនចឹងនេះអាចិតនឹងជាប់គ្នាច្បល់គ្នាងាប់ប្រវែងហ្នឹងវានៅក្នុងវាអត់មាននៅក្នុងវិធ័យទេប៉ិនវាកាត់ពីឃើញរវាងលឺនឹងឃើញរវាងធំក្លិនរវាងដឹងផតថាពៈរវាងគិតរឿងមួយទៅរឿងមួយហ្នឹងគឺប្រវែងហ្នឹងវាកាត់ប៉ិនតែប្រវែងដែលស្រួលយល់មែនទែនហ្នឹងគឺប្រវាំងដែលរសាភពជាតិហ្នឹងកុំឲ្យវាបាត់បង់ទៅវិញឧទាហរណ៍ថាពេលយើងដេកលក់ឈឹងអត់មានយល់សប់ណាចិត្តដែលវាបន្តកើតហ្នឹងគឺប្រវាំងវាកាត់តតតតដូចម៉ាស៊ីនដែលវាកម្រងទីខឹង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 តែអត់មានភ្លើងប្រតិកម្មអីទេអត់ទេប៉ុន្តែវាកាត់រលត់រហូតដូចខ្សែទឹកហូរដែលវាស្ងប់អញ្ចឹងណាតែវាអត់ដាច់ខ្សែទេនឹងប្រវាំងអញ្ចឹងបដិសន្ធិចិត្តក៏ជាប្រវាំងអចតិចិត្តក៏ជាប្រវាំងប៉ារបដិសន្ធិចិត្តជាប្រវាំងដើមគេហើយនឹងអបដិអចតិចិត្តជាប្រវាំងចុងគេអញ្ចឹងបានជាយើងហៅផ្សេងគ្នាទៅចតិប្រវាំងអបដិសន្ធិប្រវាំងចតិហើយនៅក្នុងនាមជាបុគ្គលហ្នឹងបើយើងសិក្សាពីធម្មជាតិហ្នឹងយើងនឹងឃើញថាមនុស្សមិនអាចคลายពីស្វាបានទេមនុស្សគឺមនុស្សហើយអាប្រវាំងដើមមិនខ្មិចវាអញ្ចឹងប្រវាំងហ្នឹងគឺកំណត់កត្តាកើតរហូតដល់ស្លាប់ជាបុគ្គលម្នាក់ហ្នឹងអញ្ចឹងបានជាមានរឿងខ្លះដូចជាពួកនេះអីដែលថាមោនិមិត្តធ្វើមនុស្សឲ្យមកចង់បួសដល់ពេលដេកលក់អារិទ្ធហ្នឹងវារសាយអស់ទៅវាខ្លាយជានាគវិញដោយសារអីនៅពេលដែលប្រះរិទ្ធពួកជីវណ្ណចិត្តដែលវាមានកម្លាំងប្រើនិមិត្តបានប៉ុន្តែដល់ពេលដេកលក់វាធ្លាក់ចុះប្រវាំងអញ្ចឹងវាទៅតែដើមវិញដើមទៅជានាគវិញ បើថាកូនកើតមកជាស្អីផ្សេងអាហ្នឹងអាចទៅរួចឧទាហរណ៍ថាស្វាក៏ស្វាដូចថាវិទ្យាសាស្ត្រគេនិយាយថាមនុស្សកើតវាស្វាអញ្ចឹង
ស្វានឹងវាស្វាឧទាហរណ៍ថាដំណើរតគ្នាអាកូនកើតមកវាជារបៀបសัตว์នឹងវាខុសពីមេវាអានឹងកំណើតវាខុសគ្នាអានឹងអាចទៅរួចប៉ុន្តែបើឲ្យតួស្វានឹងតែមួយមួយជីវិតនឹងឲ្យវាពីក្មេងមកស្វាទៅចាស់បន្តិចទៅរៀងទៅជាមនុស្សអត់ទេអត់អាចទេពួកពវាំងណាវាពវាំងនឹងរហូតដល់ងាប់នឹងតែបើថាវាคลายស្អីដូចថាកូនវាកើតមករៀងคลายបន្តិចអីពួកវាជាជីវិតផ្សេងគ្នាបើយើងសិក្សាតាមដំណើរហ្នឹងអានឹងអាចតែបើថាឲ្យសัตว์ហ្នឹងពីតូចជាស្វាដល់ធំបន្តិចคลายជាមនុស្សហ្មងអត់ទេដូចសัตว์ដេរិឆានខ្លះវាคลายទៅនេះដូចជាទាំងកើវាទៅជាមេអំបៅវាคลายទៅរូបរាងក៏ប៉ុន្តែអពវាំងវានៅដដែលដេរិឆានដដែលបដិសន្ធិដោយអហេតុកៈអកុសលវិបាកដដែលណាដដែលហើយបើថាជាស្វាបដិសន្ធិអកុសលវិបាកអញ្ចឹងមកជីវិតវាតាំងពីបដិសន្ធិមកដល់ពវាំងហើយចុតិទៅវិញគឺអានឹងគឺដាច់ខាតអត់អាចคลายពីពវាំងសัตว์មកជាពវាំងមនុស្សបានទេដាច់ខាតហ្មងភៀនផានីលោកចាស់លោកឆ្ងល់ថាមោហៈមូលចិត្ត2ដួងមោហៈមូលមោហៈចេតសិកទាំង3នេះមានន័យខុសគ្នាយ៉ាងម៉េចអឺកាលណានិយាយថាមោហៈចេតសិកគឺសំដែងទៅដល់ធាតដើមរបស់មោហៈធាតដើមមានន័យថាធួធាតដើម original element គឺធាតដើមរបស់វាគឺមានលក្ខណៈងងឹតមានលក្ខណៈបិទបាំងសភាវៈហើយកាលណានិយាយថាមោហៈមូលអាមោហៈលងឹតហ្នឹងវាជាមូលនៃអកុសលផ្សេងផ្សេងវាជាហេតុនៃអកុសលផ្សេងផ្សេងបង្កឲ្យអាផ្សេងផ្សេងវាដើរតួជាអកុសលជាមួយវាដែរអញ្ចឹងណាមានទូនាទីធ្វើឲ្យអាធោសម្បយុត្តជាមួយវាហ្នឹងវាទៅជាមួយវាដែរអានេះឧទាហរណ៍ថាអឹមបណ្ដូលពេជ្រកាលណាយើងនិយាយថាបណ្ដូលពេជ្រល្វីងហើយដល់ពេលយើងនិយាយមួយទៀតថាបណ្ដូលពេជ្រជាមូលហេតុដែលធ្វើឲ្យរបស់នៅក្នុងហ្នឹងវាល្វីងអញ្ចឹងឧទាហរណ៍ថាកាលណាយើងនិយាយតែបដូលពេជ្រតទេមិនតន់គិតរឿងផ្សែផ្សំអាហ្នឹងដូចយើងនិយាយដល់តួសភាវៈមោហៈគឺនិយាយដល់តួរបស់វាដូចបដូលពេជ្រក៏ប៉ុន្តែនៅពេលដែលយើងនិយាយថាណែអាសម្លមច្ចានហ្នឹងវាទៅជាល្វីងទាំងអស់ហ្នឹងណាមិនមែនវាកើតមកល្វីងអញ្ចឹងទេវាល្វីងដោយសារមានបដូលពេជ្រជាមូលមានបណ្ដូលពេជ្រជាហេតុអញ្ចឹងហើយបានជាអ្នកមោហៈដែលដូចជាបណ្ដូលពេជ្រនេះវាជាមូលហេតុធ្វើឲ្យធោដែលកើតជាមួយវាងងឹតទាំងអស់ចិត្តនឹងងងឹតដូចសំឡមអាចារ្យវាคล้ายទៅជាល្វីងទាំងអស់ព្រោះតែមានបណ្ដូលពេជ្រជាមូលជាហេតុអញ្ចឹងហើយដល់តែមោហៈមូលចិត្តគឺចិត្តដែលមានមោហៈជាមូលនឹងឯងឃើញទេគឺដូចសំឡមអាចារ្យណាដែលមានបដូលពេជ្រជាហេតុធ្វើឲ្យល្វីងនឹងឯងជីវិតនឹងគ្រួសារតើរើសគូស្រករតើខែឆ្នាំមិនល្អយកគ្នាកើតទេ
មកពីមិនស្ដាប់អាត្មាពីមុនស្ដាប់ច្រើនតិចទៅយល់ហើយថ្ងៃវាមានចេះប្រកែកអីវាវាយើងគិតថ្ងៃខែចាញ់ស្វាស្វាវាគ្មានដែលគិតថ្ងៃខែកូនពេញតប្រីកុំឲ្យយើងទៅសម្លាប់វាកុំឲ្យវាមកយើងតែយើងតែដូចឆ្លាតដែរប៉ុន្តែដល់ពេលមានទៅឆោតច្រើនហឹងស្វាសត្វទេរិឆានអីវាមិនដែលគិតថ្ងៃគិតអីយើងទៅយកសត្វស្វាមកធ្វើឆ្នាំខ្លួនឯងទៅសួរស្វាទៅវាដែលយកមនុស្សទៅធ្វើឆ្នាំរបស់វាស្អីអត់យើងនឹងមកខុសគ្នាអានេះស្វានេះពស់អានេះស្អីចាប់មកឯដល់សត្វស្វាវាដែលទៅរាប់ខ្លួនវាឯងវាស្វាផងក៏វាមិនដែលថាវាវោកដែរវាខ្លាក៏វាមិនដែលថាវាខាលដែរយ៉ាប់តែមនុស្សទេតែទៅយកមកគិតគូខ្លួនឯងយ៉ាប់មកហើយគិតថាឲ្យល្អវាមិនល្អទៅវារៀងស្ទះសកម្មភាពល្អល្អដែលច្រើនទៅទៀតអើកំឡោះអត់គ្រប់ទឹកឈ្មោះយ៉ាងម៉ងឯងអឺសួរថាអឺជួយពន្យល់ថាត្រង់ចំណុចការជេរប្រមាថម្ដាយបើសិនជាកម្មឲ្យផលតើផលដែលជេរប្រមាថម្ដាយបែបនោះឲ្យយើងកើតទៅជាអ្វីកណាធ្លាប់ជេរប្រមាថម្ដាយហើយកណាក៏ស្របព្រមទទួលបែបនោះរឿងឲ្យទៅជាស្អីនោះយើងមិនអាចដឹងបានទេគ្រាន់ដឹងថាអកុសលវាមិនដែលផ្ដល់ផលល្អឡើយប៉ុន្តែបើយើងដឹងថាវាខុសហើយការសុំទោសការទទួលដឹងឲ្យសុំខមាទោសពីគាត់គឺជាកិច្ចដែលកូនក៏បីធ្វើដាក់ចុះនោះមានអ្នកទទួលដឹងថានឹងវាខុសមែនអញ្ចឹងណាយើងសុំខមាទោសទៅឲ្យផលវាត្រូវកើតមិនអញ្ចឹងទៅមិនបាច់ទៅរកគ្រូណាបញ្ជាផលទេអូនដែននងផនមនុស្សឥឡូវកាចសាហាវណាស់កូនសម្លាប់ឪពុកដោយសារលុយ3000រៀលយូរយូរទៅក៏ណាចង់ខ្លាចមនុស្សមានអីគួរឲ្យខ្លាចកិលេសក្នុងចិត្តទៅគួរឲ្យខ្លាចហ្នឹងហើយកិលេសក្នុងចិត្តអ្នកណាគេកិលេសក្នុងចិត្តយើងនេះឯងគ្រប់គ្រប់គ្នាចឹងបានថាបើយើងមិនចង់ឲ្យចិត្តរបស់យើងនឹងសាហាវទេត្រូវមើលអាហារដែលវាបរិភោគរាល់ថ្ងៃតើវាបំផន់បំពន់ភាពសាហាវឬក៏បំផន់បំពន់ភាពស្ងប់ទៅស្ដាប់គេជេរគ្នាបំផប់បំពន់ធាតុសាហាវចូលនៅក្នុងចិត្តយូរយូរយើងនឹងចាប់ថាជេរនឹងល្អហើយនៅពេលដែលវាយល់អាក្រក់ទៅជាល្អហើយអានឹងវាចប់ហើយវាសាហាវអីតើតែវាមិនតាន់ចេញណាដល់ឃើញយើងគឺឃើញវាយគ្នាវាយអានេះវាយចោលវាហ្នឹងអានឹងល្អហើយអានឹងវាច្រើនតែមិនតាន់វាយខ្លួនឯងប៉ុន្តែអាចិត្តរបស់យើងហ្នឹងទទួលស្គាល់ថាអាវាយហ្នឹងអត់អីហើយថ្ងៃណាមួយវាយដូចគេអញ្ចឹងអាវាយហ្នឹងវាខណ្ណានៅគេទេណាដល់ពេលវាសាហាវមែនតើអ្នកគ្នាឯងក៏សាហាវដែរសាហាវដល់ប្រពន្ធដល់អីមើលអ្នកខ្លះកាប់ប្រពន្ធថ្ងៃមុនឃើញគ្នាឯងវាជាដាក់ឯណាដាក់ឯណីមិនបានវាមកជាដាក់
ខ្លួនគ្នាយើងនឹងទៅរៀនសុខចម្រើនអ្នកយល់មិនជេរអ្នកជេរមិនយល់តែគេយល់រឿងផ្សេងយល់តែជេរនឹងល្អមកគេជេរព្រោះគាត់ថាល្អដែលពុទ្ធជនគិតនឹងវាមិនមែនត្រូវតាមសភាវៈទេអញ្ចឹងបាននៅក្នុងកាឡាមសូត្រវាមានចំណុចមួយព្រះអង្គសម្ដែងថាកុំប្រកាន់យកនៅអ្វីដែលអ្នកត្រឹមតែត្រេះរិះណាត្រេះរិះមិនគិតមិនគិតថាអានឹងល្អជេរអញ្ចឹងល្អអានឹងគិតខ្លួនយើងហ្នឹងហ្នឹងអានឹងរឿងអាក្រក់សោះយើងគិតទៅជាល្អបានហើយហ្នឹងវាអត់មែនជាយកតួបញ្ញាយកមកគិតណាអត់ផងហ្នឹងគ្រាន់តែជាការត្រេះរិះតាវិសុទ្ធករណាខ្ញុំគិតមិនយល់សោះហើយមូលហេតុកើតសំណួរដោយបានស្ដាប់ព្រះអង្គតាម YouTube និយាយពីនិព្វានព្រះអង្គបានបកស្រាយថាបើមានសេចក្តីប្រាថ្នាមិនអាចបានដល់និព្វានឡើយពីព្រោះនិព្វានទាល់តែអស់សេចក្តីប្រាថ្នាចំណុចនេះខ្ញុំកណាយល់ខ្លះប៉ុន្តែចំណុចដែលឆ្ងល់ខ្លាំងគឺខ្ញុំកណាវិភាគទៅលើតួអង្គព្រះសម្មាសម្ពុទ្ធគឺថាព្រះអង្គខំរហូតបានត្រាស់ជាព្រះអង្គជាព្រះពុទ្ធក្នុងមានសេចក្តីប្រាថ្នាមួយដ៏សំខាន់នោះគឺរួចផុតចាកទុក្ខហើយផលនៃការរួចផុតទុក្ខនោះគឺមានតែនិព្វានមួយគត់ចំណុចនេះឈ្មោះប្រាថ្នាដែរឬទេសូមតែអាត្មានិយាយថាប្រាថ្នាវាអត់បានហ្នឹងគឺប្រាថ្នាដោយអំណាចលោភៈដូចយើងរាល់ថ្ងៃយើងអត់ធ្វើហេតុទេចេះតែប្រាថ្នាហ្នឹងណាប្រាថ្នាវាអត់ត្រូវហេតុយើងទៅបង្កើនមិច្ឆាទិដ្ឋិហើយយើងប្រាថ្នានិព្វានហ្នឹងអាត្មាថាប្រាថ្នាវាអត់បានឧទាហរណ៍ថាទៅបន់ស្រន់ចេះទៅបង្កើនមិច្ឆាទិដ្ឋិនៅក្នុងកម្មវិធីហ្នឹងហើយយើងប្រាថ្នានិព្វាននិព្វានវាទល់តែទៅតាមដំណើរនៃអរិយមគ្គបានវាកើតព្រោះនៅក្នុងកុសលទាំងអស់ហ្នឹងតាមពិតវាមានក្តីប្រាថ្នាក្នុងហ្នឹងហើយគឺឆន្ទៈនោះបំណងមានន័យថាប៉ងដើម្បីបានអ្វីមួយក៏ប៉ុន្តែនៅសមហេតុផលដែលគួរបានណាជាឆន្ទៈដែលថាប្រាថ្នាមិនបានប្រាថ្នាដូចរាល់ថ្ងៃអញ្ចឹងនោះទៅជួបព្រះសិហាអញ្ចឹងទៅប្រាថ្នាទៅចេះទៅប្រាថ្នាទៅនិព្វានគាត់មិនទាំងយល់ថាតើសភាវៈនិព្វានហ្នឹងជាអ្វីផងបើគាត់យល់ថាសភាវៈនិព្វានជាស្អីគាត់មិនទៅទេគាត់ភ័យគាត់ភ័យខ្លាចបាត់ព្រោះនិព្វានអត់បញ្ចខន្ធនិព្វានអត់មានការសោយអារម្មណ៍សាក់គាត់យល់សភាវៈហ្នឹងមើលគាត់មានទេតែអ្វីដែលគាត់ប្រាថ្នាទៅនិព្វានដែលថាមិនបានហ្នឹងដោយគាត់យល់ខុសថានិព្វានហ្នឹងវាសុខអញ្ចេះសុខអញ្ចោះអញទៅនៅក្នុងព្រះនិព្វានហ្នឹងជួបប្រពុតអញ្ចេះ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 ប្រាថ្នាវាខុសហ្នឹងណាហើយប្រាថ្នាអញ្ចឹងហូរនិព្វានមិនឃើញជាងបានវត្តមួយនៅស្រុកថៃពិភពលោកឡើងស្គាល់ពេញធម្មកាយបើនិយាយពីពិធីកម្មគ្មានពិភពលោកមានអ្នកធ្វើដូចល្អមកមានទាំងរបៀបមានទាំងការធ្វើសមាធិមានទាំងស្អីស្អីប៉ិនទៅមើលសភាពពិតដែលគេទៅរੋដល់ពេលហ្នឹងតើ
វាអត់ត្រូវស្ដាយមនុស្សពិភពលោកទៅរកហើយមនុស្សម្ដងម្ដងហើយនឹងមិនអីដូចប្រពុតហ្នឹងដូចស្ដាប់កាយគេពយល់បើគ្រូគេពយល់មិនដដែលឮអីនេះបើគាត់ថាស្ដាប់កាយគេពយល់តាមហ្នឹងអូចាប់បាត់ចាប់បាត់ចាប់បាត់មកគេធ្វើវិបស្សនាទៅគេទៅជួបប្រពុតអីចូលដួងកែវទៅជួបប្រពុតទៅឃើញរូបប្រពុតមិនបានគេចេញមកវិញគេធ្វើរូបប្រពុតច្រើនអង្គដាក់លើអីគេហ្នឹងចាប់បារាចាប់បារាអញ្ចឹងអ្នកទៅហ្នឹងមិនមែនទៅរំដោះទុកណាទៅរកកន្លែងទុកថ្មីមួយទៀតអានិព្វានដែលគេចង់ទៅហ្នឹងគេចង់ឲ្យខ្លួនគេទៅនៅក្នុងនិព្វានមួយប្រពុតហ្នឹងណាហើយវតនាអញ្ចឹងវតនាទៅឯណាឯណីនោះហ្នឹងវតនាអញ្ចឹងហ្នឹងហើយពិបាកពយល់ណាញាតិញោមហើយតើកាលណាយើងនិយាយគេថាអឹមមិនក៏មិនធ្វើបានដូចគេហ្នឹងពួកគេយកតែបរមាណហ្នឹងហើយដូចធ្លាប់និយាយ Buddhism is not about quantity real Buddhism ពុទ្ធសាសនាពិតប្រាកដអត់គិតបរមាណទេអត់មានគិតបរមាណទេគិតតែ quality ទេ quality of understanding គឺការយល់ត្រូវតែម្នាក់ក៏បងយល់ដែរតែម្នាក់ក៏យល់ដែរពួកមនុស្សមិនងាយយល់ឡើយតែយល់តែម្នាក់ក៏យល់ដែរអស្ចារ្យអញ្ចឹងណាយើងឥឡូវទៅទេសនាអនណាក៏4 10 20នាក់ប្រពុតតែម្នាក់ក៏បងទៅដែរអោយតែថាណឹងនិយាយបានទៅទៅនិយាយបានគាត់នឹងភ្លឺហ្មងមានទៅរੋចំនួនទេខ្វះអីមនុស្សជុំវិញក្រុងហ្នឹងមកកកោខ្វះអីព្រះរាជវាំងឲ្យព្រះអង្គជាស្ដេចទៀតយើងគិតមើលបើក្រន់តែទៅប្រមូលមនុស្សឲ្យមកស្ដាប់ព្រះអង្គធ្វើបានរឿងឯងធ្វើមិនបានជដូនជាតាមកសើស្ដេចកាន់ទៅប្រាប់ប្រជាជាតិបន្តិចទៅប្រាប់ប្របីដាបន្តិចប្របីដាប្រមូលមកប្រជាជនមកក្រុងនោះមកជុំគ្នាឲ្យបាន10,000 20,000នាក់ No way ប្រពុតអត់ធ្វើចឹងទេឯង100,000ក៏ដោយ200,000ក៏ដោយបើអត់មានបំណងស្ដាប់ការពិតទេมันអាចមានពន្លឺនៃការយល់ធប់ត្រូវទេបងសុកចិត្តទៅរੋនោះអ្នកកំសត់ណាមួយដែលគាត់នៅឯណាតាឯងអត់ដឹងប៉ុន្តែគាត់នឹងមានប្រកដីគិតត្រូវទៅរੋទៅសំដែងក្នុងព្រៃអីក៏មានទៅតែម្នាក់ក៏ទៅចឹងមកថាការយល់ត្រូវនេះมันងាយសោះឡើយដូចពេលមួយព្រះអង្គចាប់ធូលីចឹងចាប់ធូលីហើយរយទៅវិញបងសួរភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយតើធូលីដែលជាប់ចុងក្រចករបស់តថាគតហើយនឹងធូលីដែលនៅលើផែនដីទាំងមូលណាច្រើនជាងភិក្ខុទាំងបើពិតព្រះអង្គហើយតិចណាដែលជាប់ចុងក្រចកព្រះអង្គនឹងបើទុកខ្លះក៏ថាបានច្រើនតិចនេះអាឡោះទៅវិញទៅទៀតណាវានៅជាប់បន្តិចពេកណាបានព្រះអង្គថាត្រូវហើយអ្នកដែលយល់ដំណើរធម្មជាតិនៃជីវិតពិតប្រកបដែលតថាគតសំដែងនេះណាវាតិចដូចដីនៅជាប់ចុងទីចកតថាគតអញ្ចឹងអ្នកកំពុងវង្វេងជារឿងផ្ដេសផ្ដាសនឹងវាច្រើនដូចធូលីនៅលើផែនដីឥឡូវយើងមើលមើលពុទ្ធសាសនានៅមានធម៌នៅមានយើងវង្វេងដល់ប៉ុណ្ណឹងហើយជាប់ទម្រាំអត់វត្តមានធម៌នឹងសោះយើងវង្វេងដល់ប៉ុណ្ណាហេ
យើងមើលមើលសមហ៎សមទៀតស្គាល់ខ្ញុំទេឈ្មោះស្គាល់ខ្ញុំទេសូមថ្វាយបង្គំដូចគុណខ្ញុំកណាចង់សួរតើធ្វើយ៉ាងណាទើបបានបួសហើយបានរៀនធម៌វិន័យទានកណាឈ្មោះប៉ោងរិទ្ធធ្វើយ៉ាងណាទើបបានបួសហើយរៀនធម៌វិន័យដើរសង្កេតមើលទៅវត្តណាដែលលោករៀនធម៌វិន័យអីត្រឹមត្រូវតនឹងទៅបើថាគ្មានការរៀនត្រឹមត្រូវទេកុំបួសនាំមកខាតទេសុទ្ធីធម្មអ្នកខ្លះគេថាគេជេរតែមនុស្សអាក្រក់ធម្មតាជេរតែជេរដល់គិតថាម្នាក់ទៀតអាក្រក់ហើយបានជេរបើក្នុងចិត្តគិតថាគេល្អជេរមិនរួចបើជួនកាលដឹងថាល្អដែរបើអាចណែននឹងវាចេញមកក៏ជេរកើតដែរសរុបមកដូចជាសិក្ខាបទព្រះអង្គណាយើងសិក្សាម្ដងទៀតថាតើព្រះអង្គមានបានបែងចែកទេឧទាហរណ៍ថាសម្លាប់ហាមសម្លាប់តែមនុស្សល្អមនុស្សអាក្រក់សម្លាប់បានមានថាចឹងទេអត់ទេលួចហាមលួចតែសម្បត្តិមនុស្សល្អហើយឲ្យទៅលួចសម្បត្តិមនុស្សអាក្រក់មានថាចឹងទេអត់ទេអើប្រព្រឹត្តខុសក្នុងកាមអ្នកទៅហាមតែប្រព្រឹត្តជាមួយនឹងមនុស្សល្អអាចទៅចាប់មលោភមនុស្សអាក្រក់បានមានថាចឹងទេអត់ទេអើហើយពាក្យកុហកចឹងដែរហាមកុហកតែមនុស្សល្អមនុស្សអាក្រក់អាចកុហកបានព្រះពុទ្ធមានថាចឹងទេអត់ទេហាមជេរតែមនុស្សល្អមនុស្សអាក្រក់ជេរបានមានថាចឹងទេអត់ទេហាមញុះញង់តែមនុស្សល្អមនុស្សអាក្រក់ញុះញង់បានមានថាចឹងទេអត់ទេពាក្យរួយរាយអត់ប្រយោជន៍ចឹងដែរហាមនិយាយរួយរាយអត់ប្រយោជន៍ណាដែលវាប៉ះពាល់ប្រយោជន៍គេអរួយរាយអត់ប្រយោជន៍មិនប៉ះប្រយោជន៍គេនិយាយបានអត់ទៀតតែអត់ប្រយោជន៍វាអត់ទេអាមិនប៉ះក៏ដោយប៉ះក៏ដោយរឿងយើងតារឿងហាមអត់ពាក្យប៉ុនទេរឿងអំពើអាក្រក់ដែលយើងគួរធ្វើនឹងមិនគួរធ្វើមិនពាក្យប៉ុននឹងអ្នកដតីទេពីព្រោះពាក្យថាសេចក្តីអាក្រក់ដែលវាចេញពីក្នុងមកវាជាសេចក្តីអាក្រក់នៅក្នុងចិត្តរបស់យើងហើយវាចេញមកតាមកាយតាមវាចារបស់យើងនឹងចឹងហើយសេចក្តីអាក្រក់ដែលត្រូវកម្ចាត់មុនគេគឺសេចក្តីអាក្រក់នៅក្នុងចិត្តរបស់យើងមិនមែនទៅកម្ចាត់អាក្រក់នៅក្នុងអ្នកដតីមុនឡើយអត់ទេអ
ម៉ោងប្រមាណហើយអូដល់ម៉ោងហើយម៉ោងនាឡិកាវៃប្រាប់ថាម៉ោង12អ11 2នាទីម៉ោងនៅមែលប៊នត្រូវនឹងម៉ោង8 2នាទីនៅស្រុកខ្មែរពេលវេលាសំគួរនឹងបញ្ចប់តែប៉ុណ្្នឹងហើយបាទអាត្មាគិតថាអាត្មានឹងវាមិនមែនបកស្រាយទៅគ្រប់ជ្រុងជ្រោយនោះឡើយតែក៏ចេះតែគិតថាអាចជាគន្លឹះដឹកនាំចិត្តគំនិតបកណាញាតិញោមឲ្យមានឆន្ទៈក្នុងការបំភ្លឺគ្នាតទៅទៀតនៅក្នុងសង្គមរបស់យើងមិនអាចខ្លាំងតែនរណាម្នាក់បានទេទាល់តែទាំងអស់គ្នាហើយក៏គិតថាក៏គង់តែមានយុវសមណៈបងប្អូនក្រោយក្រោយមានឆន្ទៈល្អល្អដែលមានចិត្តចង់អនុគ្រោះដល់ពុទ្ធបរិស័ទផ្ដល់នូវភាពពិតភាពត្រង់ដល់ពួកគាត់ហើយព្យាយាមនិយាយធ្វើឲ្យភាពក្តៅនឹងឲ្យមកតិចទាំងអស់គ្នាអង្គុយនិយាយគ្នាមានរឿងអីយើងដោះស្រាយដោយសន្តិវិធីយើងណាត់គ្នាជួបគ្នានិយាយគ្នាជាវៀងការផ្លោងដាក់គ្នាពីចម្ងាយមិនអាចរកដំណោះស្រាយបានទេដោយខ្ញុំកណាត់អាត្មាតែងតែនិយាយថាមនុស្សដែលយើងស្អប់មិនប្រកាសថាអាក្រក់មនុស្សដែលយើងស្រឡាញ់ក៏មិនប្រកាសថាល្អបពធជននៅមានកិលេសគ្រប់យ៉ាងមានតែការជួយដាស់តឿនគ្នាតែប៉ុណ្ណោះទើបជាការល្អពេលនេះខ្ញុំកណាត់អាត្មាសូមនមស្ការលានិង